ផេពុទ្ធវចនៈគឺជាការផ្សាយសម្លេងនៃធម្មទានដែលជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះវិនយបិដកភាគ13ទុតិយភាគបរិវារៈគាថាសង្កនិកៈវគ្គ6សួរថាការចោទដើម្បីប្រយោជន៍អ្វីការរំលឹកទោសដើម្បីហេតុអ្វីប្រជុំសង្ឃដើម្បីប្រយោជន៍អ្វីម្យ៉ាងទៀតមតិកម្មគឺការរៀនមុនដើម្បីហេតុអ្វីឆ្លើយថាការចោទដើម្បីរំលឹកទោសការរំលឹកទោសដើម្បីសង្កត់សង្កិនបុគ្គលនោះឲ្យរៀងចាលប្រជុំសង្ឃដើម្បីពិនិត្យរកនៅការវិនិច្ឆ័យឯមតិកម្មគឺការរៀនមុនផ្សេងផ្សេងគ្នាដើម្បីឲ្យចូលចិត្តនៅការកាន់សេចក្តីបើលោកធ្វើជាវិន័យធម៌ត្រូវកុំនិយាយរុះរាន់ពេកកុំនិយាយទាំងកំណាចកុំធ្វើសេចក្តីថ្នាំងថ្នាក់ចិត្តឲ្យកើតឡើងចំពោះអ្នកដែលត្រូវចោទឬអ្នកដែលចោទកុំនិយាយពាក្យសង្កត់សង្កិនឥតប្រយោជន៍ដោយរុះរាន់ត្រូវលោកពិចារណានៅវត្តដែលគួរប្រតិបត្តិតាមជាអនុលោមរបស់សិក្ខាបទដែលព្រះសម្ពុទ្ធជាអ្នកប្រាជ្ញឆ្លៀវឆ្លាស់ទ្រង់ធ្វើគេបាននាំមកតម្កល់ទុកទ្រង់ពោលទុកមកដោយល្អក្នុងសតៈគឺឧបតោវិភាំងក្នុងវិន័យគឺខន្តកៈក្នុងអនុលោមគឺបរិវារៈក្នុងបញ្ញត្តិគឺវិន័យបិដកទាំងអស់ក្នុងអនុលោមិកៈគឺមហាបតិ4ហើយនឹងបានញ៉ាំងកតិរបស់ខ្លួនដែលប្រព្រឹត្តទៅក្នុងបរលោកមិនឲ្យវិនិច្ឆ័យបានលោកការស្វែងរកនៅប្រយោជន៍គប្បីប្រកបតាមធម្មជាតិដែលប្រកបដោយប្រយោជន៍តាមការដ៏គួរលោកកុំអាលជឿសម្ដីរបស់អ្នកជាប់ចោតនិងអ្នកចោតដោយរហ័សឡើយបើអ្នកចោតនិយាយថាលោកត្រូវអាបត្តិហើយលោកអ្នកជាប់ចោតប្រកែកថាខ្ញុំមិនត្រូវអាបត្តិទេវិន័យធម៌កុំអាលលើកលែងបុគ្គលទាំងពីរនោះគប្បីវិនិច្ឆ័យតាមដំណរពាក្យដែលបដិញ្ញាពាក្យបដិញ្ញាណាដែលវិន័យធម៌ពោលចំពោះបុគ្គលដែលមានសេចក្តីខ្មាស់ពាក្យបដិញ្ញានោះមិនមានក្នុងពួកបុគ្គលដែលឥតខ្មាស់ទេព្រោះថាបុគ្គលដែលឥតសេចក្តីខ្មាស់សូម្បីពោលពាក្យច្រើនក្តីវិន័យធម៌គប្បីវិនិច្ឆ័យតាមពាក្យបដិញ្ញាដែលជាប់មកជាមួយនឹងវត្តប្រតិបត្តិរបស់បុគ្គលនោះសួរថាអលេជីបុគ្គលតើដូចម្ដេចសេចក្តីបដិញ្ញាមិនលូតលាស់ដល់បុគ្គលណាខ្ញុំសួរចំពោះបុគ្គលនោះដូច្នេះថាបុគ្គលយ៉ាងណាដែលព្រះមានព្រះភិក្ខត្រាស់ហៅថាអលេជីបុគ្គលឆ្លើយថាបុគ្គលមានចិត្តខ្លែងត្រូវអាបត្តិរួចបិទបាំងអាបត្តិទៅក្តីលុះតាមអំណាចអកតេក្តីបុគ្គលយ៉ាងនេះព្រះមានព្រះភិក្ខត្រាស់ហៅថាអលេជីបុគ្គលខ្ញុំដឹងពិតថាបុគ្គលយ៉ាងនេះហៅថាអលេជីបុគ្គលប៉ុន្តែខ្ញុំសូមសួររកបុគ្គលដទៃទៀតនិងអ្នកថាបុគ្គលយ៉ាងណាដែលព្រះមានព្រះភិក្ខត្រាស់ហៅថាអលេជីបុគ្គលឆ្លើយថាបុគ្គលមិនខ្លែងត្រូវអាបត្តិមិនបានបិទបាំងអាបត្តិមិនលុះអំណាចអកតេបុគ្គលយ៉ាងនេះដែលព្រះមានព្រះភិក្ខត្រាស់ហៅថាលេជីបុគ្គលខ្ញុំដឹងពិតថាបុគ្គលយ៉ាងនេះហៅថាលេជីបុគ្គលប៉ុន្តែខ្ញុំសូមសួររកបុគ្គលដទៃទៀតនឹងអ្នកថាបុគ្គលយ៉ាងណាដែលព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទមិនត្រូវតាមធម៌ឆ្លើយថាបុគ្គលដែលចោទដោយមិនត្រូវតាមកាលមួយដោយពាក្យមិនពិតមួយដោយពាក្យត្រគោះមួយដោយពាក្យមិនប្រកបដោយប្រយោជន៍មួយចោទដោយសេចក្តីស្អប់មិនចោទដោយមេត្តាចិត្តមួយបុគ្គលយ៉ាងនេះព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទមិនប្រកបដោយធម៌ខ្ញុំដឹងពិតថាបុគ្គលយ៉ាងនេះព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទមិនប្រកបដោយធម៌ប៉ុន្តែខ្ញុំសូមសួររកបុគ្គលដទៃទៀតនិងអ្នកថាបុគ្គលយ៉ាងណាដែលព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទត្រូវតាមធម៌ឆ្លើយថាបុគ្គលដែលចោទត្រូវតាមកាលមួយដោយពាក្យពិតមួយដោយពាក្យផ្អែមល្ហែមមួយ ដោយពាក្យប្រកបដោយប្រយោជន៍មួយចោទដោយមេត្តាចិត្តមិនចោទដោយស្អប់មួយបុគ្គលយ៉ាងនេះព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទត្រូវតាមធម៌ខ្ញុំដឹងពិតថាបុគ្គលយ៉ាងនេះព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទត្រូវតាមធម៌ប៉ុន្តែខ្ញុំសូមសួររកបុគ្គលដទៃទៀតនឹងអ្នកថាបុគ្គលយ៉ាងណាដែលព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទជាបុគ្គលពីលឆ្លើយថាបុគ្គលមិនដឹងពាក្យខាងដើមនិងពាក្យខាងចុងមិនយល់ដល់ពាក្យខាងដើមនិងពាក្យខាងចុងមិនដឹងកន្លងពាក្យតគ្នាមិនយល់ដល់កន្លងពាក្យតគ្នាបុគ្គលយ៉ាងនេះព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទជាបុគ្គលពីលខ្ញុំដឹងពិតថាបុគ្គលយ៉ាងនេះដែលព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទជាបុគ្គលពីលប៉ុន្តែខ្ញុំសូមសួររកបុគ្គលដទៃទៀតនឹងអ្នកថាបុគ្គលយ៉ាងណាដែលព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទជាបណ្ឌិតឆ្លើយថាបុគ្គលដែលដឹងពាក្យខាងដើមនិងពាក្យខាងចុងយល់ដល់ពាក្យខាងដើមនិងពាក្យខាងចុងដឹងកន្លងពាក្យតគ្នាយល់ដល់កន្លងពាក្យតគ្នាបុគ្គលយ៉ាងនេះព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទជាបណ្ឌិតខ្ញុំដឹងពិតថាបុគ្គលយ៉ាងនេះដែលព្រះមានព្រះភិក្ខត្រាស់ហៅថាអ្នកចោទជាបណ្ឌិតប៉ុន្តែខ្ញុំសូមសួររកហេតុដទៃទៀតនឹងអ្នកថាដោយម្ដេចដែលព្រះមានព្រះភិក្ខត្រាស់ហៅថាការចោទឆ្លើយថាបុគ្គលចោទដោយសិលវិបានក្តីពុំនោះសោតដោយអាចារៈវិបានក្តីទិដ្ឋិវិបានក្តីចោទដោយអាជីវៈវិបានក្តីការចោទដោយសិលវិបានជាដើមនោះព្រះមានព្រះភិក្ខត្រាស់ហៅថាការចោទចោទគាថាសង្កេនកៈគាថាឆ្លុកឆ្លាស់គ្នាជាដំណមកវិន័យធម៌ត្រូវសួរភិក្ខុអ្នកចោទថាមនាលអាវសោលោកចោទភិក្ខុនេះដោយហេតុណាលោកចោទភិក្ខុនោះព្រោះទោសអ្វីលោកចោទដោយសិលវិបត្តិដោយអាចារវិបត្តិឬចោទដោយទិដ្ឋិវិបត្តិបើភិក្ខុអ្នកចោទនោះនិយាយយ៉ាងនេះថាខ្ញុំចោទដោយសិលវិបត្តិក្តីខ្ញុំចោទដោយអាចារវិបត្តិក្តីខ្ញុំចោទដោយទិដ្ឋិវិបត្តិក្តីត្រូវវិន័យធម៌សួរភិក្ខុនោះយ៉ាងនេះថាលោកមានអាយុស្គាល់សិលវិបត្តិស្គាល់អាចារវិបត្តិស្គាល់ទិដ្ឋិវិបត្តិដែរឬទេបើភិក្ខុអ្នកចោទនោះនិយាយយ៉ាងនេះថាមនាលអាវសោខ្ញុំស្គាល់សិលវិបត្តិស្គាល់អាចារវិបត្តិស្គាល់ទិដ្ឋិវិបត្តិដែរត្រូវវិន័យធម៌សួរភិក្ខុអ្នកចោទនោះយ៉ាងនេះថាមនាលអាវសោចុះដោយម្ដេចហៅថាសិលវិបត្តិដោយម្ដេចហៅថាអាចារវិបត្តិដោយម្ដេចហៅថាទិដ្ឋិវិបត្តិបើភិក្ខុអ្នកចោទនោះនិយាយយ៉ាងនេះថាបរាជិក4និងសង្ឃាទិសេស13នៃហៅថាសិលវិបត្តិថលច័យបាចិត្តយៈបដិទេសនីយៈទុកតទុភាសិតនេះហៅថាអាចារវិបត្តិមច្ឆាតថេនិងអន្តគាហេកាតថេនេះហៅថាទិដ្ឋិវិបត្តិត្រូវវិន័យធម៌សួរភិក្ខុអ្នកចោទនោះយ៉ាងនេះថាមនាលអាវសោលោកចោទភិក្ខុនេះដោយហេតុណាលោកចោទដោយឃើញដោយឮឬចោទដោយរង្គៀសទេបើភិក្ខុអ្នកចោទនោះនិយាយយ៉ាងនេះថាខ្ញុំចោទដោយឃើញក្តីចោទដោយឮក្តីចោទដោយរង្គៀសក្តីត្រូវវិន័យធម៌សួរភិក្ខុអ្នកចោទនោះយ៉ាងនេះថាមនាលអាវសោលោកចោទភិក្ខុនេះដោយឃើញហេតុណាលោកបានឃើញទោសដោយម្ដេចលោកបានឃើញហេតុដោយម្ដេចលោកបានឃើញពីកាលណាលោកបានឃើញក្នុងទីណាកាលភិក្ខុនោះត្រូវអាបត្តិបរាជិកលោកបានឃើញដែរឬកាលត្រូវអាបត្តិសង្ឃាទិសេសលោកបានឃើញដែរឬកាលត្រូវអាបត្តិថលច័យលោកបានឃើញដែរឬកាលត្រូវអាបត្តិបាចិត្តយៈលោកបានឃើញដែរឬកាលត្រូវអាបត្តិបដិទេសនីយៈលោកបានឃើញដែរឬកាលត្រូវអាបត្តិទុកតលោកបានឃើញដែរឬមួយទៀតលោកនៅក្នុងទីណាភិក្ខុនេះនៅក្នុងទីណាចំណែកខាងលោកកំពុងធ្វើអ្វីឯភិក្ខុនេះកំពុងធ្វើអ្វីបើភិក្ខុអ្នកចោទនោះនិយាយយ៉ាងនេះថាមនាលអាវសោខ្ញុំមិនបានចោទភិក្ខុនោះដោយការឃើញទេខ្ញុំចោទដោយគ្រាន់តែបានឮ វិន័យធម៌ត្រូវសួរអ្នកចោទនោះយ៉ាងនេះថាមនាលអាវុសោលោកចោទភិក្ខុនេះដោយបានឮដោយហេតុណាលោកបានឮដូចម្ដេចលោកបានឮហេតុដូចម្ដេចលោកបានឮក្នុងកាលណាលោកបានឮក្នុងទីណាលោកបានឮថាភិក្ខុនេះត្រូវអាបត្តិបរាជិកលោកបានឮថាភិក្ខុនេះត្រូវអាបត្តិសង្ឃាទិសេសលោកបានឮថាភិក្ខុនេះត្រូវអាបត្តិថលច័យលោកបានឮថាភិក្ខុនេះត្រូវអាបត្តិបាចិត្តយៈលោកបានឮថាភិក្ខុនេះត្រូវអាបត្តិបដិទេសនីយៈលោកបានឮថាភិក្ខុនេះត្រូវអាបត្តិទុកតលោកបានឮថាភិក្ខុនេះត្រូវអាបត្តិទុភាសិតលោកបានឮពាក្យភិក្ខុលោកបានឮពាក្យភិក្ខុនីលោកបានឮពាក្យសិក្ខាបាណាលោកបានឮពាក្យសាមណេរលោកបានឮពាក្យសាមណេរីលោកបានឮពាក្យឧបាសកលោកបានឮពាក្យឧបាសិកាលោកបានឮពាក្យដូចម្ដេចលោកបានឮពាក្យពួករាជមហាក្សត្រលោកបានឮពាក្យពួកដេរថីលោកបានឮពាក្យពួកសាវកដេរថីបើភិក្ខុអ្នកចោទនោះនិយាយយ៉ាងនេះថាមនាលអាវុសោខ្ញុំមិនបានចោទភិក្ខុនេះដោយបានឮទេខ្ញុំចោទដោយត្រឹមតែសេចក្តីរង្គៀសត្រូវវិន័យធម៌សួរភិក្ខុអ្នកចោទនោះយ៉ាងនេះថាមនាលអាវុសោលោកចោទភិក្ខុនេះដោយសេចក្តីរង្គៀសដោយហេតុណាលោករង្គៀសដូចម្ដេចលោករង្គៀសអំពីហេតុអ្វីលោករង្គៀសក្នុងកាលណាលោករង្គៀសក្នុងទីណាលោករង្គៀសថាភិក្ខុនេះត្រូវអាបត្តិបរាជិកលោករង្គៀសថាភិក្ខុនេះត្រូវអាបត្តិសង្ឃាទិសេសលោករង្គៀសថាភិក្ខុនេះត្រូវអាបត្តិថលច័យលោករង្គៀសថាភិក្ខុនេះត្រូវអាបត្តិបាចិត្តយៈលោករង្គៀសថាភិក្ខុនេះត្រូវអាបត្តិបដិទេសនីយៈលោករង្គៀសថាភិក្ខុនេះត្រូវអាបត្តិទុកតលោករង្គៀសថាភិក្ខុនេះត្រូវអាបត្តិទុភាសិតលោករង្គៀសព្រោះឮពាក្យភិក្ខុលោករង្គៀសព្រោះឮពាក្យភិក្ខុនីលោករង្គៀសព្រោះឮពាក្យសិក្ខាបាណាលោករង្គៀសព្រោះឮពាក្យសាមណេរលោករង្គៀសព្រោះឮពាក្យសាមណេរីលោករង្គៀសព្រោះឮពាក្យឧបាសកលោករង្គៀសព្រោះឮពាក្យឧបាសិកាលោករង្គៀសព្រោះឮពាក្យពួកស្ដេចលោករង្គៀសព្រោះឮពាក្យពួករាជមហាក្សត្រលោករង្គៀសព្រោះឮពាក្យពួកដេរថីលោករង្គៀសព្រោះឮពាក្យពួកសាវកដេរថីហេតុដែលអ្នកចោទបានឃើញសមតាមហេតុដែលឃើញមែនវិន័យធម៌គប្បីប្រៀបធៀបនៅហេតុដែលអ្នកចោទបានឃើញតាមហេតុដែលបានឃើញបើភិក្ខុអ្នកជាប់ចោទមិនទាន់ដល់បរាជិកព្រោះអាស្រ័យហេតុដែលអ្នកចោទបានឃើញនោះទេឈ្មោះថាអ្នកចោទមានសេចក្តីរង្គៀសមិនបរិសុទ្ធគឺរង្គៀសដោយមិនមានមូលវិន័យធម៌គប្បីវិនិច្ឆ័យតាមពាក្យបដិញ្ញារបស់ភិក្ខុអ្នកជាប់ចោទនោះហើយគប្បីធ្វើឧបោសថជាមួយនឹងភិក្ខុនោះចោះហេតុដែលអ្នកចោទបានឮសមតាមហេតុដែលបានឮមែនវិន័យធម៌គប្បីប្រៀបធៀបនៅហេតុដែលអ្នកចោទបានឮតាមហេតុដែលបានឮបើភិក្ខុអ្នកជាប់ចោទនោះមិនទាន់ដល់បរាជិកព្រោះអាស្រ័យហេតុដែលអ្នកចោទបានឮទេឈ្មោះថាអ្នកចោទមានសេចក្តីរង្គៀសមិនបរិសុទ្ធវិន័យធម៌គប្បីវិនិច្ឆ័យតាមពាក្យបដិញ្ញារបស់ភិក្ខុអ្នកជាប់ចោទនោះហើយគប្បីធ្វើឧបោសថជាមួយនឹងភិក្ខុនោះចោះហេតុដែលអ្នកចោទបានប៉ះពាល់សមតាមហេតុដែលបានប៉ះពាល់មែនវិន័យធម៌គប្បីប្រៀបធៀបនៅហេតុដែលបានប៉ះពាល់តាមហេតុដែលបានប៉ះពាល់បើភិក្ខុអ្នកជាប់ចោទនោះមិនទាន់ដល់បរាជិកព្រោះអាស្រ័យហេតុដែលអ្នកចោទបានប៉ះពាល់ទេឈ្មោះថាអ្នកចោទមានសេចក្តីរង្គៀសមិនបរិសុទ្ធវិន័យធម៌គប្បីវិនិច្ឆ័យតាមពាក្យបដិញ្ញារបស់ភិក្ខុអ្នកជាប់ចោទនោះហើយគប្បីធ្វើឧបោសថជាមួយនឹងភិក្ខុនោះចោះសួរថាការចោទមានអ្វីជាខាងដើមអ្វីជាកណ្ដាលអ្វីជាទីបំផុតឆ្លើយថាការចោទមានឱកាសកម្មគឺសូមឱកាសជាខាងដើមមានកិរិយាគឺអំពើដែលវិន័យធម៌ត្រូវធ្វើជាកណ្ដាលមានសមថៈគឺសេចក្តីរងាប់ជាទីបំផុតសួរថាការចោទមានមូលប៉ុន្មានមានវត្ថុប៉ុន្មានមានភូមិប៉ុន្មានបើគោចោទ ដោយអាការៈប៉ុន្មានឆ្លើយថាការចោតមានមូល2មានវត្ថុ3មានភូមិ5បុគ្គលចោតដោយអាការៈ2សួរថាការចោតមានមូល2គឺអ្វីខ្លះឆ្លើយថាការចោតមានមូល2នេះគឺចោតដោយមានមូល1ចោតដោយមិនមានមូល1សួរថាការចោតមានវត្ថុ3គឺអ្វីខ្លះឆ្លើយថាការចោតមានវត្ថុ3នេះគឺដោយបានឃើញមួយដោយបានឮមួយដោយបានរង្គៀសមួយសួរថាការចោតមានភូមិ5គឺអ្វីខ្លះឆ្លើយថាការចោតមានភូមិ5នេះគឺពោលត្រូវតាមកាលមិនពោលខុសកាលមួយពោលពាក្យពិតមិនពោលពាក្យដែលមិនពិតមួយពោលពាក្យផ្អែមល្ហែមមិនពោលពាក្យត្រគោះមួយពោលពាក្យប្រកបដោយប្រយោជន៍មិនពោលពាក្យដែលមិនប្រកបដោយប្រយោជន៍មួយពោលដោយមេត្តាចិត្តមិនពោលដោយសេចក្តីស្អប់មួយសួរថាបុគ្គលចោតដោយអាការៈ2គឺអ្វីខ្លះឆ្លើយថាបុគ្គលចោតដោយអាការៈ2នេះគឺចោតដោយកាយមួយចោតដោយវាចាមួយសួរថាអ្នកចោតត្រូវប្រណិប័តដូចម្ដេចអ្នកជាប់ចោតត្រូវប្រតិបត្តិដូចម្ដេចសង្ឃត្រូវប្រតិបត្តិដូចម្ដេចវិន័យធម៌ត្រូវប្រណិប័តដូចម្ដេចត្រង់ពាក្យសួរថាអ្នកចោតត្រូវប្រណិប័តដូចម្ដេចឆ្លើយថាអ្នកចោតត្រូវតាំងនៅក្នុងធម៌5យ៉ាងទើបចោតអ្នកដទៃបានគឺតាំងចិត្តថាអាត្មាអញនឹងនិយាយត្រូវតាមកាលមិននិយាយខុសកាលមួយនឹងនិយាយពាក្យពិតមិននិយាយពាក្យដែលមិនពិតមួយនឹងនិយាយពាក្យផ្អែមល្ហែមមិននិយាយពាក្យត្រគោះមួយនឹងនិយាយពាក្យប្រកបដោយប្រយោជន៍មិននិយាយពាក្យឥតប្រយោជន៍មួយនឹងនិយាយដោយមេត្តាចិត្តមិននិយាយដោយសេចក្តីស្អប់មួយអ្នកចោតត្រូវប្រតិបត្តិយ៉ាងនេះត្រង់ពាក្យសួរថាអ្នកជាប់ចោតត្រូវប្រតិបត្តិដូចម្ដេចឆ្លើយថាអ្នកជាប់ចោតត្រូវតាំងនៅក្នុងធម៌ពីរយ៉ាងគឺក្នុងសច្ចវាចាមួយក្នុងអកុបធម៌មួយគឺសេចក្តីមិនក្រោធចំពោះអ្នកចោតចំពោះវិន័យធម៌ចំពោះសង្ឃមួយអ្នកជាប់ចោតត្រូវប្រតិបត្តិយ៉ាងនេះត្រង់ពាក្យសួរថាសង្ឃត្រូវប្រតិបត្តិដូចម្ដេចឆ្លើយថាសង្ឃត្រូវដឹងពាក្យដែលតាក់ទងរកគ្នានិងពាក្យដែលមិនតាក់ទងរកគ្នាគឺដឹងពាក្យខាងដើមនិងពាក្យខាងចុងរបស់អ្នកចោតមានប៉ុណ្ណេះរបស់អ្នកជាប់ចោតមានប៉ុណ្ណេះជាដើមសង្ឃត្រូវប្រណិប័តយ៉ាងនេះត្រង់ពាក្យសួរថាវិន័យធម៌ត្រូវប្រតិបត្តិដូចម្ដេចឆ្លើយថាអធិករនោះតែរងាប់ដោយធម៌ណាដោយវិន័យណាដោយពាក្យព្រានប្រដៅរបស់ព្រះសាស្តាណាវិន័យធម៌ត្រូវរងាប់អធិករនោះឯងដោយធម៌នោះនោះចោះវិន័យធម៌ត្រូវប្រណិប័តយ៉ាងនេះឯងសួរថាការធ្វើឧបោសថដើម្បីប្រយោជន៍អ្វីធ្វើបវរណាដើម្បីអ្វីធ្វើបរិវារដើម្បីប្រយោជន៍អ្វីធ្វើការទាញភិក្ខុមកដាក់ក្នុងមូលបត្រដើម្បីអ្វីការប្រណិប័តមានណាត់ដើម្បីប្រយោជន៍អ្វីធ្វើអភិនកម្មដើម្បីអ្វីឆ្លើយថាធ្វើឧបោសថដើម្បីប្រយោជន៍ឲ្យសង្ឃព្រមព្រៀងគ្នាធ្វើបវរណាដើម្បីប្រយោជន៍ឲ្យសង្ឃស្អាតដោយវិសេសធ្វើបរិវារដើម្បីប្រយោជន៍ដល់មានណាត់ធ្វើការទាញភិក្ខុមកដាក់ក្នុងមូលបត្រដើម្បីប្រយោជន៍និងសង្កត់សង្កិននៅបរិវាសិកភិក្ខុឲ្យរៀងចាលការប្រព្រឹត្តមានណាត់ដើម្បីប្រយោជន៍ដល់អភិនកម្មធ្វើអភិនកម្មដើម្បីប្រយោជន៍និងឲ្យភិក្ខុនោះស្អាតបរិសុទ្ធបុគ្គលណាពោលមើងងាយពោលភិក្ខុជាថេរៈព្រោះស្រឡាញ់ព្រោះស្អប់ព្រោះខ្លាចឬព្រោះពង្វេងបុគ្គលនោះឈ្មោះថាជាអ្នកឥតប្រាជ្ញាជាអ្នកបៀតបៀនខ្លួនឯងផ្ដាច់បងឥន្ទ្រីមានសត្រិន្ទ្រិយៈជាដើមជាអ្នកឥតប្រាជ្ញាមិនមានសេចក្តីគោរពក្នុងសិក្ខាលុះទំលាយកាយទៅតែងទៅកាន់នរកព្រោះហេតុនោះវិន័យធម៌ត្រូវវាហេតុទាំងពីរនេះគឺកុំអាស្រ័យអាមិសៈមួយកុំអាស្រ័យបុគ្គលមួយត្រូវតែវិនិច្ឆ័យសេចក្តីតាមសមគួរដល់ធម៌ភិក្ខុដែលមានសេចក្តីក្រោធខឹងចងសេចក្តីក្រោធទុក្ខកាច់អាក្រក់ពោទេដៀលលើកអាណាបត្តិថាជាអាបត្តិវិញអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯង ភិក្ខុអោនខ្សឹបត្រចៀកស្វែងរកតែទោសធ្វើការវិនិច្ឆ័យឲ្យសាបសូន្យសែបគប់តែផ្លូវដែលខុសខុសគឺប្រកាសនៅអាបត្តិលើកនៅអាបត្តិថាជាអាបត្តិអ្នកចោទដូច្នោះក៏ឈ្មោះថាដុតខ្លួនឯងបុគ្គលអ្នកចោទដោយមិនត្រូវតាមកាលដោយពាក្យមិនពិតដោយពាក្យត្រគោះដោយពាក្យឥតប្រយោជន៍ចោទដោយស្អប់មិនចោទដោយមេត្តាចិត្តលើកអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះក៏ឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងធម៌និងអធម៌មិនឆ្វែងយល់ធម៌និងអធម៌លើកនៅអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះក៏ឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងវិន័យនិងអវិន័យមិនឆ្វេងយល់វិន័យនិងអវិន័យលើកនៅអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងភាសិតនិងអភាសិតមិនឆ្វេងយល់ភាសិតនិងអភាសិតលើកនៅអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងកិច្ចវត្តដែលអ្នកប្រាជ្ញសន្សំនិងមិនសន្សំមិនឆ្វេងយល់កិច្ចវត្តដែលអ្នកប្រាជ្ញសន្សំនិងមិនសន្សំលើកអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងសិក្ខាបទដែលព្រះមានព្រះភិក្ខទ្រង់បញ្ញត្តិនិងមិនបានបញ្ញត្តិមិនឆ្វេងយល់សិក្ខាបទដែលព្រះមានព្រះភិក្ខបញ្ញត្តិនិងមិនបានបញ្ញត្តិលើកអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងនៅអាបត្តិនិងអាណាបាត់មិនឆ្វេងយល់ដល់អាបត្តិនិងអាណាបាត់លើកអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងលហុកាបាត់និងគេរុកាបាត់មិនឆ្វេងយល់លហុកាបាត់និងគេរុកាបាត់លើកនៅអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងនៅសាវសេសាបាត់និងអនវសេសាបាត់មិនឆ្វេងយល់ដល់សាវសេសាបាត់និងអនសាវសេសាបាត់និងលើកអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងនៅទថុលាបាត់និងអទថុលាបាត់មិនឆ្វេងយល់ដល់ទថុលាបាត់និងអទថុលាបាត់លើកនៅអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងពាក្យខាងដើមនិងពាក្យខាងចុងមិនឆ្វេងយល់ពាក្យខាងដើមនិងពាក្យខាងចុងលើកនៅអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងបុគ្គលមិនដឹងកន្លងនៃពាក្យតគ្នាមិនឆ្វេងយល់កន្លងនៃពាក្យតគ្នាលើកនៅអាណាបាត់ថាជាអាបត្តិអ្នកចោទដូច្នោះឈ្មោះថាដុតខ្លួនឯងចប់ចោតនកម្មអូទានគឺបញ្ជារឿងនៃចោតនកម្មនោះដូច្នេះនិយាយអំពីអ្នកចោទនិងវិន័យធម៌មួយការចោទមានអ្វីជាខាងដើមនិងមានមូលប៉ុន្មានមួយសួរថាការធ្វើឧបោសថដើម្បីប្រយោជន៍អ្វីមួយដំណើរក្នុងការចោទនាកម្មនេះជាគ្រឿងញ៉ាំងសាបសូន្យឲ្យថិតថេរភេខុអ្នកចូលកាន់សង្គ្រាមការបើចូលទៅរកជំនុំសង្ឃគប្បីបន្ទាបបន្ទន់ចិត្តចូលទៅរកសង្ឃគប្បីជាអ្នកមានចិត្តស្មើដោយកំណត់សម្ពុតសម្រាប់ជូតនៅធូលីគប្បីជាអ្នកឆ្លៀសក្នុងអាសនៈជាអ្នកឆ្លៀសក្នុងការអង្គុយកុំអង្គុយជ្រៀតបៀតពួកភិក្ខុចាស់កុំខាត់អាសនៈពួកភិក្ខុខ្ចីគប្បីអង្គុយលើអាសនៈតាមសមគួរគប្បីជាអ្នកមិនពោលពាក្យឥតប្រយោជន៍ផ្សេងផ្សេងកុំពោលពាក្យដេរិឆានកថាគប្បីសម្ដែងធម៌ដោយខ្លួនឯងផងគប្បីនិមន្តភិក្ខុដទៃឲ្យសម្ដែងផងកុំមើលងាយព្រះអរិយៈដែលមានសភាពជាអ្នកស្ងប់ស្ងៀមផងភិក្ខុជាវិន័យធម៌ដែលសង្ឃបានអនុម័តហើយមានប្រាថ្នានិងវិនិច្ឆ័យសេចក្តីមិនត្រូវសួររកឧបជាមិនត្រូវសួររកអាចារ្យមិនត្រូវសួររកសទ្ធិវិហារិកមិនត្រូវសួររកអន្តេវាសិកមិនត្រូវសួររកបុគ្គលដែលមានឧបជាស្មើគ្នាមិនត្រូវសួររកបុគ្គលដែលមានអាចារ្យស្មើគ្នាមិនត្រូវសួររកជាតិមានក្សត្រជាដើមមិនត្រូវសួររកនាមមិនត្រូវសួររកគូត មិនត្រូវសួររកអាគមវិជ្ជាចំណេះថាលោកចេះពោនិយាយមានទីខនិកាយជាដើមមិនត្រូវសួររកត្រកូលនិងប្រទេសមិនត្រូវសួររកជាតិភូមិស្រុកកំណើតព្រោះហេតុអ្វីបានជាមិនត្រូវឲ្យសួរដូច្នេះព្រោះថាសេចក្តីស្រឡាញ់ក្តីសេចក្តីស្អប់ក្តីនឹងមានដល់បុគ្គលជាវិន័យធម៌នោះកាលបើមានសេចក្តីស្រឡាញ់និងសេចក្តីស្អប់ហើយវិន័យធម៌នោះមកជាលំអៀងព្រោះស្រឡាញ់លំអៀងព្រោះស្អប់លំអៀងព្រោះវង្វេងឬក៏លំអៀងព្រោះខ្លាចមិនខានភិក្ខុជាវិន័យធម៌ដែលសង្ឃបានអនុម័តហើយមានប្រាថ្នានិងវិនិច្ឆ័យសេចក្តីត្រូវមានចិត្តធ្ងន់ក្នុងសង្ឃកុំធ្ងន់ទៅក្នុងបុគ្គលត្រូវមានចិត្តធ្ងន់ក្នុងព្រះសទ្ធំកុំធ្ងន់ទៅក្នុងអមិសៈជាអ្នកលុះក្នុងអំណាចនៃប្រយោជន៍មិនត្រូវបណ្ដែតបណ្ដោយតាមសេចក្តីគប់ចិត្តបរិស័ទគប្បីវិនិច្ឆ័យសេចក្តីតាមកាលកុំវិនិច្ឆ័យសេចក្តីឲ្យខុសកាលត្រូវវិនិច្ឆ័យសេចក្តីដោយពាក្យពិតកុំវិនិច្ឆ័យដោយពាក្យមិនពិតត្រូវវិនិច្ឆ័យសេចក្តីដោយពាក្យផ្អែមល្ហែមកុំវិនិច្ឆ័យសេចក្តីដោយពាក្យត្រគោះត្រូវវិនិច្ឆ័យសេចក្តីដោយពាក្យដែលមានប្រយោជន៍កុំវិនិច្ឆ័យសេចក្តីដោយពាក្យឥតប្រយោជន៍ត្រូវវិនិច្ឆ័យសេចក្តីដោយមេត្តាចិត្តកុំវិនិច្ឆ័យសេចក្តីដោយសំអប់កុំនិយាយខ្សឹបចិត្តត្រចៀកកុំស្វែងរកតែទោសខុសកុំមិចភ្នែកកុំញាក់ចិញ្ចើមកុំងក់ក្បាលកុំធ្វើវិការៈផ្សេងផ្សេងដោយដៃកុំបង្ហាញដៃទៅទេត្រូវឆ្លៀសក្នុងអាសនៈឆ្លៀសក្នុងការអង្គុយគប្បីសម្លឹងមើលត្រឹមតែមួយជួរនឹមត្រូវពិចារណាសេចក្តីសិនហើយសឹមអង្គុយលើអាសនៈរបស់ខ្លួនកុំក្រោកចាអាសនៈកុំធ្វើការវិនិច្ឆ័យឲ្យសាបសូន្យកុំសែបគប់ផ្លូវខុសគឺកុំប្រកាសអាបត្តិកុំនិយាយសម្ដីបោះបោកកុំនិយាយរុះរាន់ពេកកុំនិយាយរហ័សរហួសកុំកាចអាក្រក់ត្រូវចេះអត់ធ្មត់ត្រូវមានមេត្តាចិត្តមានចិត្តអនុគ្រោះចំពោះប្រយោជន៍ត្រូវមានចិត្តប្រកបដោយករណាស្វែងរកនៅប្រយោជន៍កុំពោលពាក្យររាយត្រូវពោលពាក្យឲ្យមានទីបំផុតកុំលុះអំណាចនៃពាកុំពោលពាក្យអសុរោះត្រូវស្ទង់មើលខ្លួនអាត្មាអញអាចនឹងវិនិច្ឆ័យសេចក្តីបានឬទេត្រូវស្ទង់មើលបុគ្គលដទៃថាបរិស័ទនេះអាចសុខចិត្តដោយសេចក្តីអៀនខ្មាស់ដែរឬទេត្រូវស្ទង់មើលបុគ្គលអ្នកចោទថាអ្នកចោទនេះប្រកបដោយធម៌ឬទេត្រូវស្ទង់មើលអ្នកជាប់ចោទត្រូវស្ទង់មើលអ្នកចោទមិនត្រូវតាមធម៌ត្រូវស្ទង់មើលអ្នកជាប់ចោទមិនត្រូវតាមធម៌ត្រូវស្ទង់មើលអ្នកចោទត្រូវតាមធម៌ត្រូវស្ទង់មើលអ្នកជាប់ចោទត្រូវតាមធម៌កុំបំបត្តិពាក្យអ្នកចោទនិងអ្នកជាប់ចោទដែលនិយាយមកហើយកុំប្រកាសផ្សាយពាក្យដែលអ្នកចោទនិងអ្នកជាប់ចោទមិនទាន់បាននិយាយត្រូវរៀនបទនិងព្យញ្ជនៈដែលតាក់ទងគ្នាឲ្យចេះចាំល្អហើយសួររកបុគ្គលដទៃសិនសូមវិនិច្ឆ័យសេចក្តីតាមពាក្យបដិញ្ញាត្រូវធ្វើអ្នកមានបញ្ញាទុនឲ្យរីករាយត្រូវធ្វើអ្នកដែលមានសេចក្តីផិតភ័យឲ្យស្រួលចិត្តត្រូវគំរាមបុគ្គលដែលកាចត្រូវឲ្យបុគ្គលដែលជាអលជ្ជីសម្ដែងអាបត្តិចេញត្រូវមានចិត្តត្រង់មានចិត្តទន់កុំលុះឆន្ទាកតិកុំលុះទោសាកតិកុំលុះមោហាកតិកុំលុះភយាកតិត្រូវជាអ្នកមានខ្លួនតាំងនៅជាកណ្ដាលចំពោះធម៌ផងចំពោះបុគ្គលផងកាលបើវិន័យធម៌បានវិនិច្ឆ័យតាមតំណងយ៉ាងនេះហើយឈ្មោះថាជាអ្នកធ្វើសាសនារបស់ព្រះសាស្តាឲ្យរុងរឿងផងឈ្មោះថាជាទីស្រឡាញ់ជាទីពេញចិត្តជាទីគោរពជាទីសរសើរនៃព្រហ្មចារីបុគ្គលទាំងឡាយដែលជាអ្នកចេះដឹងផងសតៈគឺឧបតោវិភាំងប្រព្រឹត្តទៅដើម្បីប្រយោជន៍និងប្រៀបធៀបនៅអាបត្តិនិងអនាបត្តិសេចក្តីឧបមាប្រព្រឹត្តទៅដើម្បីប្រយោជន៍និងពាក្យបញ្យលសេចក្តីឲ្យច្បាស់អត្តប្រព្រឹត្តទៅដើម្បីប្រយោជន៍និងឲ្យដឹងច្បាស់បដិបច្ឆាប្រព្រឹត្តទៅដើម្បីប្រយោជន៍និងតម្កល់ទុកនៅបុគ្គលឱកាសកម្មប្រព្រឹត្តទៅដើម្បីប្រយោជន៍ដល់ការចោទការចោទប្រព្រឹត្តទៅដើម្បីប្រយោជន៍និងរំលឹកនៅទោសតូចនិងទោសធំការរំលឹកទោស ដើម្បីប្រយោជន៍នឹងធ្វើបុគ្គលនោះឲ្យមានមាត់ពាក្យអំពីដែលធ្វើឲ្យមានមាត់ពាក្យដើម្បីប្រយោជន៍ដល់កង្វល់កង្វល់ដើម្បីប្រយោជន៍នឹងតម្កល់ទុកនៅការវិនិច្ឆ័យសេចក្តីការវិនិច្ឆ័យដើម្បីប្រយោជន៍ពិចារណានៅទោសតូចនិងធំការពិចារណាដើម្បីប្រយោជន៍នឹងដឹងនៅហេតុគួរនិងមិនគួរដឹងអាបត្តិនិងអនាបត្តិគេរុកាបត្តិនិងលហុកាបត្តិការដឹងនៅហេតុគួរនិងមិនគួរដើម្បីប្រយោជន៍សង្កត់សង្កិនពួកបុគ្គលដែលមិនមានសេចក្តីអៀនខ្មាស់និងដើម្បីប្រយោជន៍លើកដំកើងនៅពួកភិក្ខុដែលមានសិលជាទីស្រឡាញ់ជំនុំសង្ឃដើម្បីប្រយោជន៍ទទួលនៃការវិនិច្ឆ័យបុគ្គលគឺពួកភិក្ខុដែលសង្ឃអនុញ្ញាតហើយគួរដល់តំណែងជាធំតាមចំណែកនិងគួរដល់តំណែងជាអ្នកពោលពាក្យពិតវិន័យដើម្បីប្រយោជន៍ដល់សេចក្តីសង្រួមសេចក្តីសង្រួមដើម្បីប្រយោជន៍ដល់សេចក្តីមិនក្តៅក្រហាយចិត្តសេចក្តីមិនក្តៅក្រហាយចិត្តដើម្បីប្រយោជន៍ដល់បមោជ្ជៈគឺសេចក្តីរីករាយទន់បមោជ្ជៈដើម្បីប្រយោជន៍ដល់បៃតិគឺសេចក្តីរីករាយដ៏ខ្លាបៃតិដើម្បីប្រយោជន៍ដល់បាសទ្ធិគឺសេចក្តីស្ងប់រងាប់បាសទ្ធិដើម្បីប្រយោជន៍ដល់សុខៈសុខៈដើម្បីប្រយោជន៍ដល់សមាធិសមាធិដើម្បីប្រយោជន៍ដល់យថាភូតញាណទស្សនៈគឺតរណវិបស្សនាវិបស្សនាទុនខ្ចីយថាភូតញាណទស្សនៈដើម្បីប្រយោជន៍ដល់និព្វទាគឺពលវិបស្សនាវិបស្សនាមានកម្លាំងនិព្វទាដើម្បីប្រយោជន៍ដល់វិរាគៈគឺអរិយមគ្គវិរាគៈដើម្បីប្រយោជន៍ដល់វិមុតគឺអរហត្តផលវិមុតដើម្បីប្រយោជន៍ដល់វិមុតតិញ្ញាណទស្សនៈគឺបច្ចវេកណញ្ញាណវិមុតតិញ្ញាណទស្សនៈដើម្បីប្រយោជន៍ដល់អនុបាទាបរិនិព្វានគឺរំលត់មិនឲ្យមានបច្ច័យជាគ្រឿងប្រកាន់តទៅព្រះអរហត្តផលឬព្រះនិព្វានជាគ្រឿងរួចចាកសេចក្តីសៅមងនៃចិត្តព្រោះមិនមានឧបាទានជាគ្រឿងប្រកាន់ណាការពោលនៅព្រះវិន័យមានព្រះអរហត្តផលឬព្រះនិព្វាននោះជាប្រយោជន៍ការប្រឹក្សានៅវិន័យមានព្រះអរហត្តផលឬព្រះនិព្វាននោះជាប្រយោជន៍ការពិចារណានៅវិន័យមានព្រះអរហត្តផលឬព្រះនិព្វាននោះជាប្រយោជន៍ការប្រុងស្ដាប់នៅវិន័យក៏មានព្រះអរហត្តផលឬព្រះនិព្វាននោះជាប្រយោជន៍ចូលអ្នកពិចារណានៅវត្តដែលគួរប្រព្រឹត្តតាមដែលអនុលោមតាមនៅសិក្ខាបទដែលព្រះលោកនាថជាអ្នកប្រាជ្ញមានបញ្ញាវៀងវៃនាំមកតម្កល់ទុកនិងបញ្ញាទុកដោយប្រពៃធ្វើដំណើររបស់ខ្លួនដែលប្រព្រឹត្តទៅក្នុងបរលោកកុំឲ្យវិនាសភេខោណាមិនស្គាល់វត្ថុផងមិនស្គាល់វិបត្តិផងមិនស្គាល់អាបត្តិផងមិនស្គាល់និទានផងមិនស្គាល់ក្នុងអាការៈគឺហេតុនិងមិនមែនហេតុផងមិនស្គាល់ពាក្យខាងដើមនិងពាក្យខាងចុងផងមិនស្គាល់កម្មគួរធ្វើនិងមិនគួរធ្វើដោយស្មើផងមិនស្គាល់កម្មផងមិនស្គាល់អធិករផងមិនឆ្លៀសក្នុងសមថៈផងជាអ្នកត្រេកអរសុខជាដើមផងជាអ្នកប្រទុះផងជាអ្នកល្ងងផងលំអៀងព្រោះខ្លាចផងព្រោះភ្លេចស្មារតីផងមិនឆ្លៀសក្នុងការប្រកាសឲ្យអ្នកដទៃយល់ព្រមមិនឆ្លៀសក្នុងការពិចារណានៅហេតុនិងមិនមែនហេតុផងតែងជាអ្នកបានបពុស្មើនឹងខ្លួនជាអ្នកមិនមានសេចក្តីខ្មាស់ប្រកបដោយកម្មខ្មៅមិនអើពើក្នុងធម៌និងបុគ្គលភេខោបែបនោះលោកហៅថាបុគ្គលដែលបណ្ឌិតលែងរាប់អានភេខោណាស្គាល់វត្ថុស្គាល់វិបត្តិស្គាល់អាបត្តិស្គាល់និទានស្គាល់ក្នុងអាការៈដឹងច្បាស់នៅពាក្យខាងដើមនិងពាក្យខាងចុងដឹងនៅកម្មដែលគួរធ្វើនិងមិនគួរធ្វើដោយស្មើដឹងកម្មផងដឹងអធិករផងឆ្លៀសក្នុងសមថៈផងមានចិត្តមិនបានត្រេកអរមិនបានប្រទុះមិនបានវង្វេងមិនលំអៀងព្រោះខ្លាចមិនលំអៀងព្រោះវង្វេងស្មារតីឆ្លៀសក្នុងការពន្យល់ឲ្យអ្នកដទៃយល់ឆ្លៀសក្នុងការពិចារណាមើលហេតុនិងមិនមែនហេតុតែងជាអ្នកបានបពុស្មើនឹងខ្លួន ជាអ្នកមានចិត្តខ្មាស់បាបប្រកបដោយកម្មសប្រកបដោយសេចក្តីគោរពភិក្ខុបែបនោះឯងលោកហៅថាបុគ្គលដែលបណ្ឌិតគប្បីរាប់រកចប់ចូលលសង្គាមឧទានគឺបញ្ជារឿងនៃចូលលសង្គាមនោះដូច្នេះនិយាយអំពីភិក្ខុចូលទៅកាន់សង្គ្រាមត្រូវបន្ទាបបន្ទន់ចិត្តមួយវិន័យធម៌ដែលសង្ឃបានអនុញ្ញាតហើយមិនត្រូវសួររកឧបជាជាដើមមួយវិន័យធម៌ត្រូវមានចិត្តធ្ងន់ក្នុងសង្ឃមិនត្រូវមានចិត្តធ្ងន់ក្នុងបុគ្គលមួយសតៈប្រព្រឹត្តទៅដើម្បីប្រយោជន៍និងប្រៀបធៀបនៅអាបត្តិនិងអនាប័ត្រជាដើមមួយឧទានក្នុងចូលលសង្គ្រាមនេះមានឧទ្ទេសតែមួយលោកសំដែងទុកមកដោយសេចក្តីអនុគ្រោះដល់វិន័យសាធុវោអស់លោកអ្នកសាទសពបរោះទាំងឡាយសូមអនុមោទនាស្ដាប់នៅវិនយបិដកភាគ13វគ្គ7ក្រោយបន្តទៀត។